វីដេអូនេះបន្តទៀតហើយបងប្អូនអរគ្នាបាទការពីវគ្គ4យើងដាក់បញ្ចូលប៊ីស្តុងទៅជាមួយនឹងសមីបាទបន្ទាប់មកយើងជូតកន្លែងប៊ីស្តុងយើងបាទបន្ទាប់ពីហូរប្រេងមកយើងអត់ជូតទេកាលណាយើងធ្វើការបញ្ឆេះទៅគឺវាហុយផ្សែងអញ្ចឹងហើយយើងត្រូវតែជូតឲ្យវាស្អាតបងប្អូនបាទយើងដាក់ធ្នូលកាមបាទធ្នូលកាមហ្នឹងគឺមានន័យថាយើងការពារបងប្អូនអរគ្នាបាទកាលណាលកាមធូរមកគឺវាបោកនឹងសមីបាទអញ្ចឹងយើងត្រូវដាក់ធ្នូលកាមដើម្បីត្រូបាទ ហើយបន្តមកទៀតគឺយើងដាក់កន្លះយើងចូលមកបាទក្បាលកន្លះយើងគឺខាត់ស្អាតបាទគឺលលងព្រិលហ្មងបាទគឺជាងនឹងទឹកដៃមិនធម្មតាបងប្អូនបាទ បាទនិយាយលេងទៅបងប្អូនអរគ្នាបាទហើយបន្តមកទៀតគឺយើងដាក់ខ្ចៅចង្ហៀងហ្នឹងពីដើមមកខ្ចៅចង្ហៀងនេះគឺយើងដាក់ផ្ទុំផ្ទុំនេះបាទគឺមិនតន់តែរឹតឲ្យតឹងទេកាលណាយើងរឹតតឹងទៅយើងរឹតអាខ្ចៅ4នេះមកគឺវាវាកែកបាទកាលណាកែកវាអាចនឹងប្រេះជើងសមីបាទប្រេះបាទអញ្ចឹងយើងរឹតខ្ចៅមួយមុំបាទ ចឹងយើងរឹតខ្សៅមកលំមកបងប្អូនបាទអញ្ចឹងកាលណាយើងរឹតខ្លាំងពេកគេវាបណ្ដាលឲ្យកែកបាទគឺកែកគឺនឹងពិបាកបងប្អូនវាអត់ចិត្តប្រេងទៀតណាបងប្អូនបាទអញ្ចឹងយើងបន្ទាប់មកយើងរឹតបាទអឺក្បាលកន្លះយើងដាក់ដាក់រៀងមកតឹងតឹងអញ្ចឹងមកបាទហើយអឺអាកន្លែងខ្ចៅចង្ហៀងអញ្ចឹងយើងបន្ថែមមកបាទដាក់មកតឹងមកតឹងដៃមកបាទមិញយើងដាក់មកល្មមប៉ុន្តែឥឡូវយើងត្រូវដាក់មកតឹងបាទហើយបន្តមកទៀតគឺយើងដាក់ពួងលកាមបងប្អូនបាទអាកន្លែងកនុះសចំណុច01នៅកណ្ដាលមញងលកាមហ្នឹងហើយចំណែកក្បាលកន្លះហ្នឹងគឺមានចំណិតមួយកន្លែងមេដៃខ្ញុំចោលហ្នឹងបងប្អូនបាទហ្នឹងកន្លែងពួងចំណុច0បាទចំណុច0ហ្នឹងដាក់ត្រូវជាមួយនឹងអាពួងចំណុច0មញងលកាមបាទដែលខ្ញុំដាក់បំពាក់ចូលទៅក្នុងអាផ្លោះមូលហ្នឹងនឹងក្បាលកន្លះហ្នឹងបាទកាលណាបងប្អូនដាក់ខុសតង់គឺធ្វើការបញ្ឆេះគឺវាអត់ស្រួលទេបាទហើយបើឆេះគឺវារៀងចាប់តិចដែរបងប្អូនគឺយើងរោវាអត់ដាច់ណាបាទរៀងថប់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 បងប្អូនបាទនេះឃើញទេបងប្អូនបាទគឺយើងដាក់ត្រង់ស្មើគ្នានឹងចំណុច0ហ្នឹងមកអញ្ចឹងដឹងថាបញ្ឆេះទៅគឺវាស្រួលបាទយើងបញ្ឆេះទៅគឺថារោទៅអត់មានថប់ថប់ទេអញ្ចឹងឮដល់បងប្អូនថាមានបញ្ហាម៉ូតូខ្លះគឺថាខុសតង់បងប្អូនខុសតង់គឺម៉ូតូខ្លះគឺអត់ឆេះទេបាទឆេះក៏ឆេះស្រួលដែរបន្តមកទៀតគឺយើងដាក់តកាប់យើងចេះមកបាទយើងដាក់មកយើងរឹតនឹងមកតឹងណៅកន្លែងហ្នឹងអត់មានតែធូរទេកាលណាធូររបូតខ្សៅនឹងមកគឺគឺមានបញ្ហាវិញឆ្ងាយបងប្អូនបាទគឺនឹងអាចជ្រុះចូលទៅក្នុងម៉ាស៊ីនអញ្ចឹងទៅគឺមានបញ្ហានឹងលមូលកាមបាទអញ្ចឹងមានបញ្ហាច្រើនបាទអញ្ចឹងយើងដាក់ត្រូវពួងចំណុច0ហើយបងប្អូនអរគ្នាបាទហើយបន្តមកទៀតគឺយើងត្រូវដាក់តូមតិលកាមបាទតូមតិលកាមនេះមានទូនាទីសម្រាប់តតុលកាមបាទហើយរឹងបាទតុលកាមឲ្យវាតឹងណាបងប្អូនបាទហើយយើងមុននឹងដាក់ចូលគឺយើងបរួញចេះសិនបាទបរួញមកបាទដើម្បីដាក់ចូលទៅហើយយើងក៏រឹតខ្ចៅបងប្អូនបាទឃើញទេបងប្អូនបាទគឺយើងមូលទៅវាផ្លូតចុះក្រោមយើងពលាទៅវាចេញឡើងមកលើអញ្ចឹងយើងមូលរឿងចុះមកក្រោមវិញមកបាទដាក់ចូលសិនរឹតខ្ចៅ